ចាប្រទេសចិនគឺពោះចម្លែកមានជើងចាពោះចម្លែកមានជើងកាន់តែផ្លាយទៀតហើយគឺព្យាយាមចូលទៅក្នុងផ្ទះរបស់ស្ត្រីម្នាក់ចានៅពេលយប់ថ្មីថ្មីនេះគឺស្ត្រីម្នាក់ដែលមានឈ្មោះថា Dan Kong Zhu ចាគាត់គឺមានវ័យ66ឆ្នាំគាត់បានប្រទះឃើញនៅសត្វពស់ចម្លែកមួយក្បាលដែលតោងជញ្ជាំងបន្ទប់គេងរបស់គាត់ហ្នឹងនៅវេលាពាក់កណ្ដាលត្រៀតហើយគាត់បានដឹងផងដែរថាខណៈពេលដែលគាត់កំពុងតែគេងលង់លក់ស្រាប់តែមានសំឡេងអ្វីមួយយ៉ាងគឺវាកោះនឹងជញ្ជាំងធ្វើឲ្យគាត់ភ្ញាក់ឡើងងើបមើលចាគឺភ្ញាក់ផ្អើលមែនទែននៅពេលដែលឃើញពស់ចម្លែកនេះដោះជើងមួយគូចាដោះជើងមួយគូជាប់ទៅនឹងដងខ្លួនរបស់វាហើយព្យាយាមតោងជញ្ជាំងតាមក្រញាំជើងជាជំនួយនោះហើយគាត់បានប្រាប់ប្រដឹងផងដែរថាគាត់មានការភ័យខ្លាចមែនទែនគាត់ស្ទុះយកស្បែកជើងទៅវាយពស់នោះឲ្យងាប់តែម្ដងយ៉ាងណាមិញអ្នកជំនាញខាងសត្វពស់បានអ្នកដឹងផងដែរថាសត្វពស់ដែលមានជើងមួយក្បាលនោះមានប្រវែង40សង់ទីម៉ែត្រហើយកំពុងតែធ្វើការស្រាវជ្រាវនៅឯ Department វិទ្យាសាស្ត្រក្នុងទីក្រុងណានឆាងប្រទេសចិនចង់ដឹងថាតើហេតុអីមកប្លែកយ៉ាងនេះគឺដោះជើងជើងចាគួរឲ្យខ្លាចចាសត្វពស់គួរឲ្យខ្លាចមែនតើចានៅខាងប្រទេសចិនចាប្លែកហើយនេះគឺជាលើកទី1ហើយតាំងពីនាងខ្ញុំជម្រាបជូនប៉ុន្តែមានប្លែកច្រើនឆ្នាំមកហើយខ្ញុំប៉ុន្តែអត់ដែរបានឃើញទេចានេះលើកទី1ហើយដែលប៉ុនមានពីខាងប្រទេសចិនពាក់ព័ន្ធទៅនឹងសត្វពស់មានជើងចា